សារលិខិតជូនពរសម្ដេចកតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក្នុងឱកាសដ៏អនិច្ចត្រឹកចម្រើនជន្មាយុគម្រប់65ឆ្នាំឈានចូល66ឆ្នាំនេះឱកាសដ៏អនិច្ចត្រឹកចម្រើនជន្មាយុគម្រប់65ឆ្នាំឈានចូល66ឆ្នាំរបស់សម្ដេចកតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ4រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី15ខែធ្នូឆ្នាំ2019នេះយើងខ្ញុំទាំងអស់គ្នាតាំងនាមក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់សូមគោរពជូនពរបវរមហាប្រសើរជូនចំពោះសម្ដេចកតិព្រឹទ្ធបណ្ឌិតសូមបានប្រកបដោយសុខភាពល្អបរិបូរបញ្ញាញាណភ្លឺថ្លាកម្លាំងពលំមមួនអាយុយឺនយូរដើម្បីបន្តដឹកនាំកាកបាទក្រហមកម្ពុជាទទួលបាននៅជ័យជំនះថ្មីថ្មីធំធេងថែមទៀតជាពិសេសការស្វះស្វែងរកជំនួយមនុស្សធម៌ពីគ្រប់មជ្ឈដ្ឋានជាតិនិងអន្តរជាតិដើម្បីជួយដល់ជនងាយរងគ្រោះទុរគតជនចាស់ជរាកុមារកំព្រាជនកោះថ្លង់យុទ្ធជនរបួសជនពិការព្រមទាំងជនរងគ្រោះដោយសារគ្រោះមហន្តរាយនិងគ្រោះធម្មជាតិផ្សេងៗយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់ប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យនិងវត្ថុស័ក្តិសិទ្ធិក្នុងលោកទាំងអស់សូមមេត្តាជួយបីបាច់ថែរក្សានិងប្រោះព្រំសពសាទការពោសរីសុស្ដីជ័យមង្គលវិបុលសុខមហាប្រសើរជូនចំពោះសម្ដេចកតិព្រឹទ្ធមនិតនិងសម្ដេចតេជោនាយករដ្ឋមន្ត្រីព្រមទាំងបុត្រាបុត្រីនិងចៅប្រុសចៅស្រីជាទីស្រឡាញ់ទាំងអស់សូមបានប្រកបនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈជានិច្ចនិរន្តរ៍សូមសម្ដេចកតិព្រឹទ្ធមនិតប្រធានកាកបាទក្រហមកម្ពុជាមេត្តាទទួលនូវកិរិយាកិច្ចដ៏ស្មោះស្ម័គ្រនិងអភិវន្តនកិច្ចដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់គ្នាថ្ងៃសៅរ៍3រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ធ្វើនៅខេត្តពោធិ៍សាត់ថ្ងៃទី14ខែធ្នូឆ្នាំ2019អភិបាលខេត្តហត្ថលេខានត្រាម៉ៅធនិន